ពេលនេះខ្ញុំសូមបង្ហាញអធិភាពបានឃើញជាសម្ដេចចិត្តថ្មីដែលយើងទើបទទួលបានជូជូបាអេកុំមើលនេះអីនេះជារបស់ខ្ញុំហើយមកខាងនេះមកលេងឲ្យសប្បាយមកថ្ងៃនេះយើងអបអរសាទរឲ្យអស់ដីតែម្ដងអូខេអូសប្បាយទៅសប្បាយទៅហេអាចចង់ធ្វើអីចាំវាមកទៅយកគុកគុកដាក់គុកគុកគុកបាយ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 គុកប្រទេសជប៉ុនតាំងពីយូរលង់ណាស់មកហើយនៅប្រទេសក្រិចមានសង្ឃមួយអង្គព្រះនាមតូឡូតូម្ដាយរបស់គាត់ស្លាប់តាំងពីគាត់កើតហើយនៅថ្ងៃទី2គាត់ត្រូវគេបញ្ជូនទៅកាន់ដំណាក់ឈ្មោះអាទុះនៅលើកំពូលប៉ុន្តែដំណាក់នោះមិនអនុញ្ញាតឲ្យសត្វញីចូលទៅបានទេហើយដូច្នេះហើយមនុស្សស្រីកាន់តែលែងនិយាយទៀតហើយតាមខ្ញុំយល់លើលោកនេះគឺមានមនុស្សតែម្នាក់គត់ដែលពីដើមមកមិនធ្លាប់បានជួបនឹងមនុស្សស្រីគឺតូឡូតូម្នាក់នោះហើយហើយម្នាក់នោះក៏គួរតែជាមនុស្សតែម្នាក់គត់
នៅលើលោកនេះមានមនុស្សឆ្នាំយ៉ាងនេះហើយក៏មានមនុស្សដែលមានរឹកទៀបផ្ទុយពីមនុស្សបែបនោះដែរអូនស្រឡាញ់មួយនេះពិតជាមិនមែនទេបងស្រឡាញ់អូនអូនស្រឡាញ់បាទហេអូនស្រឡាញ់អូនក៏ដឹងហើយតើអូនបងបងបងចោលបងបងហើយតើអញ្ចឹងបងបងទេមនុស្សស្រីល្អគឺអញ្ចឹងឯងមិនចុះឲ្យបងគិតមើលសិនបងស្រឡាញ់អូនបានទេគេជាបុរសតណ្ហាខ្លាំងឃើញស្រីស្រីពេលណាចិត្តកអូកញ្ជ្រុលតែម្ដងបងប៉ាត់ជាខ្លះហាន់ណាហេតុអីក៏បាក់ភ្នែកធំធំសម្លឹងគេបែបនេះមិនមែនបងសម្លឹងទេជួនអ្នកបងឃើញល្មមបានហើយការសម្លឹងមើលនឹងការឃើញវាជារឿងពីផ្សេងគ្នាបើសម្លឹងយើងអាចលួចមើលគេបានតែបើឃើញគឺមិនអាចខ្ញុំមិនខ្វល់ហេឈប់សិនកុចុះបារីការបងបាត់ផ្នែករស់នៅជាការពិតកុចុះមកកុយកុយកុចុះមករៀបការទៅបងនៅមើលតូនម្នាក់តែប៉ុណ្ណោះលែងមើលអ្នកផ្សេងហើយសេវកម្មពេលព្រឹកអូហេឡូចាប្រកាសចិត្តទៅចាំមនុស្សស្រីណែណាយូស៊ីថៃម៉ារីចង់អែចង់ទៅបងជួបគេទៅបញ្ចប់បានអញ្ចឹងតែចង់ជួបនាងទៀតទេហាប្រាប់ឲ្យតើតាលែងជួបជាមួយនឹងពូនាងទៀតហើយអូសម្លាញ់ជាមិនយកចិត្តបងសាអូសម្លាញ់សំណប់ចិត្តបងអូសម្លាញ់ឲ្យបងសុខចិត្តលើខ្លះមកមែនបែរលៀងអូប៉ាត់ជាមុខក្រាស់រកលេខដាក់គ្មានទេគួរឲ្យខឹងមែនដាក់ចូលលិមក់ប៉ាត់មែនអើមិនគប់ចោលចឹងថ្ងៃនេះណាហើយហើយនេះគឺមានសអូអូយ៉ាប់អូអាម្នាក់នោះគឺបែបនេះហើយពិតជាឆាប់មែនត្រូវបោះបង់ចោលតាំងពីដើមទីដូច្នេះហើយទើបខ្ញុំយល់ថាគេសមនឹងតម្លៃនឹងទទួលនឹងកិច្ចការអង្គិតជាន់ខ្ពស់នៅស៊ី
លោកថាទៅចង់រកមនុស្សដូចជាគេរកយ៉ាងម៉េចអូសានិយាយមកជោមនុស្សបែបណាពេលណានៅកន្លែងណាធ្វើអ្វីធ្វើយ៉ាងម៉េចហេតុអីក៏ចាប់ពីគោលការណ៍ទី6រៀនតាំងពី20ឆ្នាំមុនមិនសូវយល់ទេប៉ុន្តែមួយនេះទើបតែប្រែរួចកាលពី20នាទីមុនខ្ញុំយល់ហើយតែធ្វើបែបនេះអាកីខាងជប៉ុនគេអាចខឹងបានមិនងាយហោឈាមទេកំភ្លើងមិនបានទុកឲ្យលោកប្រើសម្រាប់វាយមនុស្សទេគឺចង់ឲ្យលោកសម្លាប់មនុស្សតែយកថ្នាំមកឲ្យខ្ញុំមកឆាប់ឡើងអើលឿនឯតាពតទៅឲ្យត្រូវនេះមានរូបបើផ្ទាំងតែពួកគេរស់រើជាជាងចេញអស់មិនដឹងថារស់របស់មានតម្លៃស្អីទេបើថាក្នុងកម្រិតបែបនេះតម្លៃទីសាប្រមាណដែរតើអាចប្រមាណទៅអាត្មាទៅបន្តការសិក្សានៅបារាំងគឺលោកគ្រូបណ្ឌិតឲ្យកំដៅនេះមកឲ្យខ្ញុំដោយផ្ទាល់តម្លៃវាគឺថាត់នៅលើសុពលភាពនេះហើយដូច្នេះហើយតម្លៃដែលថាត់លើសុពលភាពនេះថ្លៃប្រមាណសុពលភាពមនុស្សគឺមិនអាចទិញទៅបានទេសុំទោសប្រហែលជា500ប៉ូលីសមិនដំណើរការរឿងក្តីប្លន់ណាមួយក្រំតម្លៃ500នោះទេចឹងហើយទៅប្រកខ្ញុំលោកធ្លាប់គិតពីថ្លៃចាយវិញទេអូនិយាយចំពោះអាត្មាគឺវាសំខាន់ណាស់កាលណាក៏ប្រាប់ពីវេលាមានតម្លៃមកដែរអញ្ចឹងប្រហែលជា100,000អូយទីនេះស្អាតណាស់ណាអូទេសភាពទីនេះស្អាតមែនលោកគ្រូអើគឺនៅក្រោមបារមីព្រះទេដែលគុណប្រាប់ថាលោកគ្រូចែកឋានឲ្យមែនទេអើបែរហើយហើយក៏មិនអោយលោកគ្រូគូវិញផ្ទះទៀតដែរអញ្ចឹងនេះជាឱកាសហើយបានមាននិយាយពីតម្លៃមកថាម៉េចបើថាឆ្លងកាត់គំនូរមួយផ្ទាំងនេះអាចទទួលការជ្រើសរើសបានវាគ្រាន់តែជារូបចំណាស់មួយតែប៉ុណ្ណោះទេតែរូបនេះអ្នកគូបានស្លាប់បាត់ទៅហើយក្នុងវិស័យគំនូរទាល់តែអ្នកគូស្លាប់ទើបអាចថាឡើងតម្លៃខ្ពស់បានលោកស្គាល់ហាងវត្ថុបរានលោហ្វូទេគាត់នៅទីនោះគ្មានវត្ថុមួយណាដែលអ្នកធ្វើវាឡើងនៅរស់ទេរបស់ដាក់តាំងនៅទីនោះអ្នកធ្វើវាឡើងគឺសុទ្ធតែស្លាប់ទៅតាំងពី60ឆ្នាំហើយអញ្ចឹងវាគួរតែមានតម្លៃវាហើយមែនទេដឹងថាមេដាយមាសបានពីការប្រកួតអូឡាំពិកមានតម្លៃប្រមាណដែរទេគឺមានតម្លៃ500ស្មើនឹង60ម៉ឺនយេនតែដោយសារភឿននៅលើកគីមយូណាវាកំពុងតម្លៃ1000លានវ៉ុនតម្លៃគឺវាបែបនេះហើយគឺហាថ្លៃចេញមកគំនូរមកផ្ទះនោះគឺខ្ញុំអាចធ្វើវាឡើងតម្លៃដល់ទៅ500លានហើយឲ្យស្វែងរកឡើងដល់ទៅ100លានហើយកែច្នៃទុកជាសម្បត្តិវប្បធម៌បាទគឺខ្ញុំច
ចាំណាត់អ្នកកសាននៅយប់នេះទៅហើយប្រធានមន្ត្រីពីពណ៌នៅទីលានកុនគោលបានលោកគ្រូលោកដឹងការបង្កើតតម្លៃហើយមែនទេពីពណ៌គំនូងាយបើកដល់ម្លឹងផងហ៎នៅក្នុងគម្ពីរធម៌ពាក្យស្លាប់អាម៉ាត់នេះគឺចេញ320ដងពាក្យស្លាញ់ចេញ306ដងដឹងតាពាក្យទូលដែលអាសាចេញតែអាចញាប់ជាអ្វីដែរទេអូអាត្មានិយាយរហូតថាមើលគម្ពីរធម៌តែអត់បានមើលតតទៅសោះគឺទំនុកចិត្ត Fred សរុបចេញទាំងអស់គឺ246ដងលោកត្រូវជឿជាក់រួចហើយទើបសម្រេចបណ្ដាក់ទុន100ម៉ឺនយកមកវិញគឺ500ម៉ឺនបណ្ដាក់ទុន100លានគឺយកមកវិញ500លានអូហៅលោកនៅកបរឿងអីទៀតរូបគំនូរព្រះពុទ្ធដែលគូឡើងដោយសង្ឃនៅបារាំងវាជាស្នាដៃតែមួយគត់លើលោកនេះប្រណិតបំផុតហើយនៅមានមួយទៀតថាម៉េចត្រូវប្រើ100ម៉ឺនយកមកវិញទេហើយហើយក៏ត្រូវគូច្រើនបែបនេះតើវាហេតុនៅប្រទេសថៃនោះមានឈ្មោះអីទៅអាឈ្មោះវាហេតុនោះគឺវ៉ាប្រដូនីជីកំក្រឡនដាអាវ៉ាត់ធ្វើប្រដូហើយគេដេញអបមិនទេបងខ្ញុំមិនលេងធម្មតាតើអមលេងយកធ្នាំជាតិមកធ្វើទៅមានអីធ្វើបងខាត់បងទេអងខ្ញុំមកហើយប្រាក់មុនហើយបងមុនណាបងមិនយកឯងចុះអូទៅជិះឃើញទៅលុយមែនយកទៅទំនុនអ្នកសាអាយ៉ារបងខ្ញុំដឹងច្បាស់ជាខ្មែររយៈទៀតអរបងមកអរវិញបាទជាមិនដឹងថាមានគម្រោងការអីតែយល់អស់កូនធ្វើតែបើត្រូវចាប់បាននោះឯងត្រូវចាប់ហើយBingo.
ញុំជាចៅមែនទេបានជានាយករបស់នៅទីនេះរបស់លើលោកនេះគ្មានបែងចែករបស់គេរបស់ខ្ញុំទេចាប់ចោលបងកុំឲ្យវារួយសោះជាខានស៊ីបេត្រអឺ go stop ក្នុងមានមានកុសមមកវិញណាយ៉ាងហើយបានជាឯងពឹងរៀននោះយោសុបចាំផ្លែចាំផ្លែចាំសុបទៅអលឡាងចាប់បានឡានឡានទៅអញ្ចឹងអានេះចាប់បានឡានទៅចេញណាអញ្ចឹងឲ្យឈរស្វ័យទៀតនេះអាយឡាជូអាជូជីវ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 អេជីវអេចាប់បានអេអេបាយបាយកោចោលហើយជីវជីវអូយកោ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 យកោកោកោយកបារ៉ៃទៅវាយទៅវាយទៅវាយបារ៉ៃជួយអេអេការពិតទៅគំនូរនៅប្រទេសថៃលែងមានហើយទៅថោបុយអាចនិយាយបានថាពីថ្ងៃនេះទៅវាជាគំនូរតែមួយគត់នៅលើលោកនេះអាចខ្លះជាកំណត់ជាតិគឺជាបញ្ហាពេលវេលាអឺហើយចុះតើអាចរកឃើញទេឲ្យតែមានប្រាក់លើលោកនេះប្រែខ្លាយជាងាយបំផុតមិនបាច់ទៅធនាគារឲ្យរកបានក្តីសង្ឃឹមមនុស្សគ្មានព្រំដែនជំនាញគឺអាចវិវត្តបានគ្រប់ពេលវេលាអឺហើយចុះពេលណាទៅប្រកបានទៅរកបានហើយជិះល្មើគឺនៅទីនេះហឺនៅក្នុងបន្ទប់មែនទេអត់ទេគឺនៅក្នុងវត្តព្រឹកថ្ងៃដែលផ្ទាំងកំណត់ព្រះនៅបានបាត់មានកម្រិត 64% សីតុណ្ហភាព 26 អង្សាពួកជិះល្មើគឺបើកឡានមកបាំងកន្លះម៉ោងបើសង់ទុកស្នាមកង់ឡាននៅតាមទំហំកង់ឡាននោះជិលមើលបើកឡានទម្ងន់2តោនកន្លះដើម្បីអាបំបីស៊ីម៉ង់ពួកវាប្រើវ៉ាត់ធឺជេប្រើពេល48វិនាទីបើសិនជាលោកគ្រូសម្រានលងលួប្រហែលជាស្ដាប់មិនលឺទេចំពោះជិលមើលពួកវាអាចធ្វើដោយសម្លេងស្ងប់ស្ងាត់ប៉ុន្តែជនល្មើសអាចបានយករូបព្រះនោះចេញទៅទេ
រូបព្រះមានទម្ងន់1400គីឡូកន្លះផ្ទៃអាចរីកធំតែមិនប្រែប្រួលទេ Bingo អាចនិយាយបានថាទាំងទៅទាំងមកទម្ងន់អត់មានប្រែប្រួលទេអញ្ចឹងរូបនោះទុកនៅកន្លែងណាព្រោះតែមនុស្សជាអ្នកលើកដែលផ្ទាល់ដូច្នេះគួរតែទុកនៅចិត្តចិត្តនោះហើយទីនេះអេជាឃ្លាំងតើអញ្ចឹងបើមើលទៅមិនក៏លោកដឹងថាវានៅទីនេះគឺខ្ញុំប្រាខួរក្បាលខ្ញុំគិតមើលអូអូអូមានតែស្ថានភាពពីប៉ុណ្ណោះដើម្បីយកចេញទៅនៅពេលក្រោយត្រូវទុកនៅទីនេះសិនមួយទៀតគឺចង់សាកល្បងសមត្ថភាពខ្ញុំអូ my god ព្រះសម្មាសម្ពុទ្ធហើយជួនល្មើសទាំងនោះគឺជារដ្ឋាអមិញមិញប្រាប់ថានៅក្នុងវត្តនេះទេចង់ដឹងមែនទេត្រូវទៅចាប់ឲ្យបានបើថែមប្រាក់ខ្ញុំមិនចាប់យកមកមើលព្រៀងហេតុអីរាល់លើកនិយាយតែពីរឿងប្រាក់ដល់ម្លឹងអើព្រោះថាជាគេងសម្ងាត់អបែដែរអាយ៉ាបៃអាចប្រើបានទេទោះជាមិនដឹងថាអាចប្រើបានឬមិនបានតែមើលទៅគឺអាចទៅរួចតែមើលទៅគេជាមនុស្សឆ្លៀសវៃបន្តិចណាឆ្លៀសវៃបន្តិចដែរតែតាមខ្ញុំមើលគឺមិនសូវរវះទេអញ្ចឹងហើយទើបជាមនុស្សសម្បាញ់គ្រប់យ៉ាងដែលមានភាពរវះគ្រាន់តែបង្អាចជីវិតខ្លួនឯងតែប៉ុណ្ណោះជាបន្ទូលព្រះពុទ្ធទេប្រកបដល់ហើយស្មានជាសម្ដីរបស់ព្រះយេស៊ូវឯចាំបាច់ត្រូវតែសងសឹកឲ្យបានមែនទេពួកក្រុមមនុស្សដែលសម្លាប់ប៉ាម៉ាក់របស់ខ្ញុំសម្លាប់សំបីតែឪពុកម្ដាយចិញ្ចឹមខ្ញុំពេលនេះដែរចូលសងខ្ញុំហើយខ្លាចសេចក្ដីស្លាប់ទេនៅរស់ត្រូវតែមានខ្លាចខ្លះរស់នៅបំពេញបារមីត្រចះត្រចង់ស្លាប់ទៅបារមីដែលរលត់បាត់ស្លាប់នឹងរស់អ្វីក៏មិនមែនទាំងអស់គឺជារឿងក្រៅទាំងអស់មិនក៏ថាស្អីក៏មិនមែនស្លាប់គឺស្លាប់រស់គឺរស់មរកសាសនាមួយពឹងពាក់យ៉ាងម៉េចដែរខ្ញុំមិនចង់ជឿលើអបិយជំនឿអស់នេះទេខ្ញុំតែឲ្យលោកគ្រូអើយមានរឿងសែងចេះនេះអើយទិញអស់ហើយហើយជាអស់ឆាប់ហៅឡានពេទ្យមកទីនេះមានឧបទ្ធហេតុកើតឡើងគ្រោះថ្នាក់ចរាចរណ៍ឆាប់ដល់លោកយីលោកយីលោកតាលោកយីអ្នកម៉ាក់លោកម៉ាក់អ្នកម៉ាក់
ើកលែងសូមបែរឪពុកម្ដាយចិញ្ចឹមខ្ញុំបែបនេះគួរដល់ពេលខ្ញុំម្ដងហើយសួស្តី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 ណែថ្ងៃនេះមានប្រធានផ្នែកថ្មីចូលមកទៅត្រៀមឯកសារទៅណែលោកយ៉ាងម៉េចនឹងតើខ្ញុំយ៉ាងម៉េចនឹងហើយមានប្រធានផ្នែកថ្មីឯណាទៅគ្រប់គ្នាសិតដឹងថាលោកប្រកាសជាឡើងឋានៈជាមិនខានទេឈប់ធ្វើអ្វីដល់អត់ប្រយោជន៍ទៅទៅត្រៀមអ្វីដែលខ្ញុំប្រាប់ទៅទៅហើយកាលពីលោកនៅមាននានាឡើងឋានៈទៀតទៅលោកជាប្រធានផ្នែកដូចឆ្នាំអផតហើយនៅប៉ូលីសយើងហើយប៉ូលីសស្អីទៅអាទូទាំងនេះតែម្ដងអីអានេះទៅធៀបឲ្យបានសំជានេះបន្តិចទៅបានទេប៉ូលីសគីមបាទរបាយការណ៍ប្លន់នៅប្រទេសថៃរៀបចំឲ្យនៅបាទសំតោប៉ូលីសលីបាទទៅតងយកឯកសារបានមកឲ្យនៅបាទសំតោប៉ូលីសផោខ្ញុំទៅហើយណ៎ខ្ញុំទៅត្រៀមឯកសារសិនប៉ូលីសលីចាប់ចោលចាប់ចោលគ្នាគេច្រើនលោកអង្គឈប់ឡានទៅអញ្ចឹងអូយអបអរលោកឡើងឋានៈសូមជួយណែនាំផងអូខ្ញុំដឹងតែហើយថានឹងទៅជាបែបនេះនោះអបអរសាទរទៅឬកាត់ទៅបានហើយណែណែចាប់ឡើងមកគាត់ឡើងឋានៈហើយសូមអបអរអបអរដែលឡើងឋានៈមើលទៅប៉ាខ្ញុំជួយជ្រោមជ្រែងនៅពីក្រោយខ្នងបន្តិចទេហាខ្ញុំបានប្រាប់គាត់ឲ្យថាមិនចាំបាច់ទេអើតែគាត់ប្រហែលជាមិនស្ដាប់ខ្ញុំទេហើយវាមានពាក់ព័ន្ធអីនឹងរឿងនោះតាមពិតពឹងលើសមត្ថភាពរបស់ខ្លួនឯងទេហើយក៏ពិតណាស់ពឹងលើខ្នងក៏ជាសមត្ថភាពមួយ
លោកជាអ្នកនៅក្រុមបង្កប់ខ្ញុំមែនទេអូខេរឿងក្តីនេះតកតងនឹងគេឈ្មោះស្ថានប័នរបស់ពួកយើងណាស្ដាប់ច្បាស់គ្រប់គ្នាត្រូវតែរកវិធីចាត់ការដោយខ្លួនឯងហើយបាទអើកុំនិយាយគិតចោលអីអ្វីដែលខ្ញុំត្រូវការគឺលទ្ធផលគាត់យល់ហើយហ៎ហើយអាយុហើយនឹងស្មៃជើងកីឡាតើវាបញ្ជាក់ពីអ្វីធ្វើមើលតែខ្លួនឯងនេះជាអ្នកលេងចាំអើយគាត់មែនទេចុះហាត់ថ្ងៃបែបនេះមកលោកខ្មៅអស់ហើយកាហ្វេអ្ហេថាកាហ្វេបន្ធូរភាពតានតឹងអូសំតោលោកមិនអីទេអ្ហេក្រៅណាI'm gonna go to the hospital.
សូមស្វាគមន៍មកកាន់ក្រុមស៊ើបអង្កេតទូរស័ព្ទដៃឧបករណ៍ថតសម្លេងនិងកាមេរ៉ាឌីជីថលមិនអនុញ្ញាតឲ្យយកចូលទេអ្នកនាងសម្រាប់អាវុធមុតស្រួចដូចជាកាំបិតកាំភ្លើងគ្រឿងផ្ទុះក៏មិនអនុញ្ញាតឲ្យយកចូលដែរអ្នកនាងខ្ញុំជីវូប្រធានការិយាល័យស៊ើបអង្កេតប្រទេសកូរ៉េដែលមានជំនាញផ្នែកស៊ើបអង្កេតនៅសាគមអន្តរជាតិអាស៊ីប៉ាស៊ីហ្វិកខ្ញុំអាចហៅលោកថាប្រធានស៊ើបអង្កេតបានទេនៅកូរ៉េមិនអាចហៅពាក្យស៊ើបអង្កេតបានទេវាល្មើសច្បាប់អញ្ចឹងឲ្យខ្ញុំហៅយ៉ាងម៉េចខ្ញុំគ្រប់គ្រងលើការស៊ើបអង្កេតឯកជន Private Investigation Administrator ហៅកាត់ថា PIA ជាពាក្យធម្មតាតើខ្ញុំអាចចាប់ទុកទីនេះជាកន្លែងស៊ើបអង្កេតមួយបានទេភាពខុសគ្នារវាងក្រុមស៊ើបអង្កេតពួកយើងនិងក្រុមស៊ើបអង្កេតដទៃវាដូចជាភាពខុសគ្នារវាងយន្តហោះចម្បាំងនិងយន្តហោះក្រដាសយើងហោះស្របគ្នាប៉ុន្តែដំណើរការគឺវាផ្សេងគ្នាទេគុណភាពល្បឿនកំណត់ដោយការហោះហើរខុសគ្នាពួកលោកធ្វើតែរឿងស្របច្បាប់មែនទេកំភ្លើងគឺខុសច្បាប់ហើយអូខេអ្នកនាងណាកាមូរ៉ាលោកណាកាមូរ៉ាចាស់ចាស់លោកហាន់លោកហាន់លោកកាមូរ៉ាលោកកាមូរ៉ាហើយចាំមែនលោកហាន់លោកហាន់លោកហាន់ធម្មតាពួកលោកធ្វើការអីដែរសួរនេះព្រោះតែមិនដឹងឬមួយក៏ចង់សួរបញ្ជាក់ទេខ្ញុំមិនដឹងទេដូច្នេះចង់បញ្ជាក់បន្តិចសេវាកម្មសមាគមអន្តរជាតិសំខាន់គឺឬសេវាកម្ម VIP សរុបទៅគឺមាន3ចាស់ពួកលោកអាចជួយរកមនុស្សបានទេអ្នកដែលនៅនេះចង់រកគឺគ្រាន់តែមនុស្សធម្មតាប៉ុណ្ណោះរឿងនេះទេហ៎ការពិតការងារពួកយើងគឺទីនេះរវល់ខ្លាំងណាស់សំតោដែលមកកាត់ចង្វាក់អ្នកទាំងពីរលោកកាម៉ារ៉ូហាន់គឺថាគាត់បានទៅមកតិចទៀតចាំខ្ញុំទៅទៅវិញលោកចេញពីប្រទេសថៃកំពុងរកលោកប្រាប់ថាខ្ញុំនឹងទៅទៅវិញអ្នកនាងខេកោធ្វើម៉េចធ្វើម៉េចធ្វើម៉េចខេកោអ្នកនាងខេកុងបានតាក់ទងមកលោកប្រាំនេះទៅថាខ្ញុំស្រឡាញ់នេះចាស់លោកប្រធានអខ្ញុំសុបទៅយើងនិយាយដល់ណាហើយខ្ញុំសួរថា
តើត្រូវចំណាយពេលយូរប៉ុណ្ណាដូចជាអ្នកនាងបានឃើញអញ្ចឹងពួកយើងនឹងមានកិច្ចការច្រើនទៀតដែលត្រូវចាត់ចែងខ្ញុំឲ្យ100លានជិះគ្នាអាក្បូបមកខ្ញុំមកអញ្ចឹងនេះជាស្វាកម្ពុជា IP ហើយឈ្មោះមិនខានទេលោកហាន់អូលោកហាន់មិនក៏ថាមិនល្អអូយហើយស្មុគស្មាញមែនអ្នកដែលនៅចង់រើឈ្មោះអីទៅមេឡេគីទេហាមេឡេគីទេមេឡេគីទេយ៉ាងម៉េចទៀតស្អីគេចង់ឲ្យនាងប្រាប់គ្រប់យ៉ាងដែលនាងដឹងខ្ញុំស្គាល់ឈ្មោះរបស់គេតែម្យ៉ាងគត់ហើយនាងអាចរកឃើញបានខ្លះបាននាងស្គាល់តែឈ្មោះគេប៉ុណ្ណឹងនោះមិនអាចរកឃើញទេពួកយើងអាចរកឃើញច្បាស់ជារកឃើញខ្ញុំមិនអាចទុកពេលឲ្យលោកយូរទេខ្ញុំនេះជួយចាត់ការឲ្យលុយច្រើនច្រើនរឿងទុកពេលឲ្យច្រើនមិនសូវចូលចិត្តទេល្អណាស់ចុះខ្ញុំតាក់ទងលោកយ៉ាងម៉េចដែរលេខទូរស័ព្ទមែនទេជានេះខ្ញុំកណ្ណនេះនឹងពេលលុយជួយកងខ្ញុំពេលណាខ្ញុំតាក់ទងទៅភ្លាមសំបីវិធីតាក់ទងក៏គ្មានលោកឲ្យខ្ញុំជាជាក់លោកយ៉ាងម៉េចបាននៅក្នុងកូពីធေါ်ពាក្យស្លាប់មានចេញ320ដងពាក្យស្លាញ់ចេញ306ដងដឹងថាពាក្យទៅតែចេញញឹកញាប់ជាងគេនោះជាពីអីដែរទេទំនុកចិត្តមែនទេតាមដឹងចេញសរុបទាំងអស់246ដងរកបានតម្រុយហើយចាំតាក់ទងមកខ្ញុំអញ្ចឹងខ្ញុំបញ្ញត្តិទៅវេលុយចុះបញ្ជីលើសុំទៅផងដែរមិញខ្ញុំតែរំខានលោកនេះច្បាស់ជានិយាយបែបនោះទំនុកចិត្តមែនទេតាមដឹងចេញសរុបទាំងអស់246ដងនាងថានាងដឹងខ្ញុំចង់បញ្ជាក់ថានាងច្បាស់ជាស្ដាប់លើពីនរណាមកអ្នកណាមកណាកົບចោលបានទេអើយចាំមែនណាជិះជិះនេះថ្លៃខ្លាំងណាមានសអផងអើយណៃណៃជិះអ
បិងកូប្រជុំស្នាមកាយដៃស្រីម្នាក់មិញអត់មានស្នាមកាយដៃទេលោកភីមថាម៉េចនៅក្រុមគីមទៅសាប់ដៃតាមការពេញញែកអាចបញ្ជាក់ថានាងគឺជាភ្នាក់ងារមកពីអង្គភាពណាមួយបើទៅចម្លែកណាស់អត់មានកត់ត្រាទេចូលទេចាញ់ទេស្រីម្នាក់នេះគួរឲ្យចម្លែកខ្លាំងហ៎អញនេះស្អីគេនេះអ្ហានេះគឺរុកខេវិនមែនទេសញ្ញានេះមានចេតនាទុកសញ្ញានៅពួកយើងទៅដឹងអាអានេះបញ្ជាក់ថានេះរៀបចំក្រុមការរួចហើយតើរឿងយ៉ាងម៉េចជិះចាំណាពេលលោកថតរូបគឺបែបនឹងថាទោះមិនសើចក៏មិនសឹកពោលដែរនេះគឺស្នាមញញឹមរបស់ Mona Lisa អញ្ចឹងហើយបានជាមើលទៅទៅតមើល Mona Lisa ឲ្យច្បាស់ទៅគឺទៅតណាបើលោកថតនៅក្នុងកាមេរ៉ានេះមនុស្សស្រីដួលសន្លប់អស់ហើយលោកថាវាអាចឆ្លងផុតទេនេះគឺជាស្នាមញញឹមពង្គក់មនុស្សឲ្យស្លាប់បានបរិសុទ្ធបើស្នាមញញឹមនេះអាចឆ្លងផុតនៅដីគោកខ្ញុំសូមសរសើរលោកដីគោកប្រទេសចិនញ៉ាំតញ៉ាំតប្រទេសចិនយ៉ាងបែបហ្នឹងទើបបញ្ចប់បានយូរប៉ុណ្ណាពីថ្ងៃចង់ស្លាប់មែនទេអញ្ចឹងហើយថាលើកនេះធ្វើបានល្អពួកយើងទៅទីស្ចរទៅបាត់មាត់ក្រៅពីបាហាម៉ាខ្ញុំមិនទៅណាទៀតបាហាម៉ាស្លាប់ទៅគឺល្អណាស់ប៉ុន្តែទៅពីអ្នកយុទ្ធទៅខ្លួនមិនឃើញអីទេកុំមើលកុំមើលកុំមើលធ្វើពុតជាកុំមើលកុំមើលអីខ្ញុំថាល្អណាស់ខ្ញុំត្រូវការខាងស្ដាប់ខ្ញុំក៏ដូចគ្នាសាររបស់គ្នាទៅអ្នកណាមានស្នាមញញឹមធ្វើឲ្យគេជក់វិញចុះក៏បានកុំញាក់ភ្នែកកុំញាក់ភ្នែកកាលពីយប់មិញនេះវេលាម៉ោងប្រហែលជា11កន្លះក្លឹបបេជន់នៅកណ្ដាលក្រុងសេអ៊ូលកើតឧបទ្ទហេតុត្រូវភ្លើងឆេះជន់ទី1ត្រូវឆេះខ្ទេចហើយបណ្ដាលឲ្យមនុស្សស្លាប់ម្នាក់
អ្នកបាត់បង់ជីវិតមានអាយុ23ឆ្នាំ3រូបត្រូវភ្លើងឆេះរបួសបញ្ជូនទៅមន្ទីរពេទ្យនៅក្នុងអគារតែមួយប្រជាជនមានការឆាប់បាល់ជាខ្លាំងតាមសាស័យបញ្ជាក់ថាភ្លើងឆេះចេញពីក្នុងឃ្លាំងមកពេលនេះប៉ូលីសកំពុងតែធ្វើការស៊ើបអង្កេតរកមូលហេតុដែលបណ្ដាលឲ្យភ្លើងឆេះមកនេះមកនេះមកនេះគឺខេវិនមែនទេជាដៃគូលោកប្រធានកាត់នៅយូអេនិយាយថាស្ងាត់អណ្ដែតអ្នកដឹងថាស្លាប់ខ្លួនឯងឬក៏ត្រូវគេសម្លាប់តាមពិតច្បាស់ជាមានរឿងលាក់បង្កប់ពីក្រៅខ្នងឬលោកប្រធានសង្ស័យមែនទេសង្ស័យគ្រប់រឿងក្តីទាំងអស់វាជាគេឈ្មោះអ្នកស៊ើបអង្កេតអើយលោកទៅត្រូវទទួលស្គាល់បានប្រមាណថ្ងៃគិតថាជាអ្នកធ្វើការស៊ើបអង្កេតពេញច្បាស់ណាអារីស្តុននិយាយថាការត្រាប់តាមគឺជាការឆ្នៃប្រតិទិនមិនចេះទៅមើលថ្ងៃម្ដាយលោកទៅមិនដាក់ច្បាប់ឈប់សម្រាកម្ដងទៅមិនបារម្ភពីលោកប្រធានទេព្រោះតែបារម្ភនឹងឲ្យបានជាអញ្ចឹងនឹងណាបែបនឹងមានប្រយោជន៍អីទៅមិនគិតរំសឹកបាយអីខ្លះទេធ្វើទៅចេញទៅផ្ទះទៅកុំឲ្យរំខានដល់ការគិតរបស់លោកប្រធានឈប់សិនលោកប្រធានពួកយើងនឹងខេវិនមិនមែនមានតំណែងត្រង់បែបនោះទេតោះទៅអេយ៉ាងម៉េចអូសួស្តីអាយ៉ាលបងមិនទាន់ចេញទៅធ្វើការទេអើយអូគឺអត់ស្មៃឯងទេចេះប្រាប់ពាក្យគួរសមខ្លះទៅហ៎អាយុពួកយើងមិនខុសគ្នាប្រមាណទេប្រាប់ពាក្យគួរសមឲ្យទៅមនុស្សយើងរស់នៅបើមិនដឹងឆ្វេងស្ដាំទេក៏គួរតែដឹងលើក្រមលោកមកអាយុប្រមាណហើយហ្នឹង49ឆ្នាំអូមិនតិចទេអាយ៉ាអាយុសំពីតឈាមឡើងទៀតហើយលោកមកជួយរកឯកសារឈ្មោះមេលេគីទេនៅអាមេរិកខាងជើងឲ្យខ្ញុំផងបានទេខ្ញុំមិនដឹងច្បាស់ថាជាមនុស្សឬក៏ជាក្រុមហ៊ុនទេយើងជាជំនួយការរបស់ឯងអញ្ចឹងហើយថាខ្ញុំឲ្យលោក 3% 3% ហ៎ព្រោះតែយល់ថាជារបស់ទៅបាយ 3% ហ្នឹងបើអ្នកផ្សេងឲ្យតែ 2% ទេហើយជុក 3% គឺប្រមាណទៅគឺស្មើនឹង2ដងរបស់ត្រូវការនៅពេលនេះដល់ចុះហើយប្រធានជីមកពីកូរ៉េមែនទេគាត់តែងតែទេទៅរាល់ពេលដែលមានរឿងកើតឡើងគាត់ខ្វះភាពឯករាជ្យហើយស្ថិតនៅក្នុងសម័យកាលសកលភាវូអូលោករកស៊ីមុខចំនួនធំមែនទេខាងជើងខាងត្បូងក្រៅពីទិសទាំងពីរនេះខ្ញុំមានក្រុមហ៊ុនពាសពេញពិភពលោក
អញ្ចឹងហើយបានជាដល់ពេលនេះហើយខ្ញុំមិនទាន់រៀបការទេណានីពិតជាស្អាតអូចាំមើលចុះតើអ្នកណាឈ្នះឲ្យប្រកាសលឺថាលែងគ្នាហើយចរិតមិនត្រូវគ្នាមែនទេចាស់មែនពួកយើងរៀបការមកដល់2ខែក៏លែងគ្នាគេជាមនុស្សប្រុសមិនចេះស្រឡាញ់អ្នកណាទេពាក្យស្លោកកូរ៉េនិយាយថារៀបការមកដល់2ខែក៏លែងលះគ្នាចាត់ទុកថាជាស្រីក្រមុំអត្តន័យប្រហាក់ប្រហែលនឹងស្រីបរិសុទ្ធស្អីអស់នឹងឯងមានដែលលើគេប្រាប់ថានៅនាងដូចជានៅវ័យ20ឆ្នាំទេអើយ៉ាលោកពិតជាយល់ថាខ្ញុំក្មេងដល់ម្លឹងផងឯងអ្នករកស៊ីដូចជាពុកខ្ញុំគឺមិននិយាយកុហកទេព្រោះថាភាពទៀងត្រង់ជាទ្រព្យសម្បត្តិគឺថាខ្ញុំចង់សុំទៅបន្ទប់ទឹកមកផ្លែអញ្ជើញពូអោយកពូខ្ញុំពូខ្ញុំអាយ៉ាណែនាងស្អាតណាស់អមហើយយ៉ាដូចកាន់តែហួសហេតុហើយលោកប្រធានលោកប្រធានខ្ញុំសំទោសទូរស័ព្ទអស់ថ្មខ្ញុំប្រើលបឿនលឿនបំផុតដើម្បីបញ្ចូលថ្មកំពុងចែកចង់គ្នាតែមែនទេលើនេះណាស់ទៀតហើយស្រីមិនម៉ាយមានលុយហ៎ចែកចង់ហ៎តាំងពីពេលណាមិននឹងអាចទៅលោកប្រធានចំមែនហើយហាយ៉ាអញ្ចឹងបានថាកាលៈទេសៈបែបនោះហើយនៅចែកចង់ស្អីទៀតត្រូវជួយស្រីស្រងរងចាបានលោកប្រធានខ្ញុំជឿលោកប្រធានខ្ញុំជឿខ្ញុំក៏ជឿលើខ្លួនឯងដែរខ្ញុំខ្លួនឯងខ្ញុំមេលីគេទេរកព័ត៌មានទៅតងនឹងគេនៅអឺរ៉ុបហើយនៅអាស៊ីហើយតែលោកប្រធានពេលនេះលោកគួរតែឲ្យចំណែកខ្ញុំខ្លះហើយខ្ញុំឲ្យ 3% លោកប្រធានសប្តាហ៍ក្រោយមករកខ្ញុំមកវិញហើយបើទប់ស្កាត់មិនបានទេខ្ញុំប្រកាសជាស្លាប់មិនខានអញ្ចឹងឲ្យបានជាឲ្យលោកធ្វើការនឹងខ្ញុំចិត្តតដល់ចាយចង់ស្រីមេម៉ាយដែលមានលុយនោះណា100លានស្រឹងអឡូលោកប្រធានលោកម៉ារ៉យលៀនស្អីទៅចំមែនហើយស៊ីបអើយលើកនេះឯងស្លាប់មិនខានទេខឹងស្លាប់ហើយខឹងស្លាប់ហើយយើងបាត់ដំណឹងហើយជីវូតាក់ទងទៅចាំងស៊ីបូហើយចាំបានទីតាំងហើយមែនទេចាទៅទៅណាទៅផ្ទះមែនទេអត់ទេចេញប្រតិបត្តិការកុំជាងអីធ្វើដូចជាសត្វរុយអត់ក្បាលថាម៉េចចង់ទៅណាណាណាបែងចែកមនុស្សជាក្រុមត្រូវត្រៀមមនុស្សជ្រុំជ្រែងឬក៏អត់ត្រូវរៀបការជំនុនសិនទើបអាចធ្វើបានគ្រាន់តែប៉ុណ្ណឹងចេះទេចេញដំណើរមុនចាំរៀបការក៏បានដែរចេញត្រូវរៀបការមកគឺបង្ហាញមុខមិនដឹងទេមេក្រុមធូខ្ញុំជាអ្នកដឹកនាំគឺនៅខាងនោះពួកយើងនឹងទៅចាប់មនុស្សមិនជ្រុំជ្រែងទេចប់ការរីកាកុំចង់សងសឹកព្រោះតែរឿងត្រូវក្រុមការពីលើកមុនទៅហើយកំភ្លើងទុកសិនមកស
ហើយខាត់តឹងតិចទៅខាត់តឹងតិចទៅជើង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 អូយជើងពួកយើងដល់យឡានណាជិះបាន7នេះអត់បានទេហ៎មែនទេប្រធានក្រុមស្ពឹកជើងអស់ហើយធ្វើបាននេះចាប់ចោលមិនបានហើយគ្នាតែ5នាក់ទៅដូរយឡាន17នាក់ធ្វើស្អីបាត់សរ៉ែនទៅចង់បកកាឲ្យគេដឹងថាយើងទៅចាប់មនុស្សហ៎យ៉ាមិនក៏ជន់5 5អញ្ចឹងណាហើយជន់5 5ទេសំតអើយបើស្រួលទៅអូយម្ចាស់ថ្លៃអើយបើសិនជាលោកមិនយករបស់មកទេខ្ញុំទៅផិតដឹងលោកហើយអញ្ចឹងឲ្យឯកសារតើទៅនៅមេលេគីទេមកដំណឹងអស់នោះបើសិនជាឲ្យគេដឹងលោកសាក់ជាខាន់ណាណាខ្ញុំនឹងលាតត្រដាងពីរឿងរបស់លោកនឹងស្ថាប័នសុខអង្គទាំងអស់លោកបងព្រមសាយកំហឹងទៅព្រមសាយព្រមសាយកំហឹងប៉ាត់ជីម៉ៃស្វិតមែនចេញដល់ចុះមែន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 ឈប់តោះនោះគុំគុំកំបានអស់សោះស្អាប់បានទេឡូតាមម